ណាម៉ោង7:07ហើយ7:08សប2ម៉ោងដែរណា7:08 9 2ម៉ោងណាល្មមអញ្ចឹងយើងបន្តកិច្ចប្រតិបត្តិបើទោះបីពេលនេះយើងមិនទាន់បានឆ្លងផុតគ្រប់គ្នាក៏ដោយគឺយើងបានស្គាល់ផ្លូវច្រើនជាងមុនស្គាល់ដំណើរនៃការបដិបត្តិច្រើនជាងមុនហើយម្យ៉ាងទៀតក៏យើងបានស្គាល់ដំណើរនៃសភាវៈធម៌ជាងមុនពីមុនដូចទំចិញវិភ័យសតណាមិនដឹងឯណាជើងឯណាដបងឯងឥឡូវនេះបានឃើញខ្លះខ្លះយល់ខ្លះខ្លះណាពេលខ្លះបានយល់ខ្លះហើយប៉ុន្តែមិនទាន់ធ្វើកើតណាបានយល់ខ្លះហើយប៉ុន្តែមិនទាន់ធ្វើកើតអញ្ចឹងបានការបដិបត្តិនេះគឺវាក្រកើតក្រមបានព្រោះដោយសារអីដោយសារយើងខំប្រឹងប្រែងក្រហើយខ្ញុំកណាត្មាមានការសប្បាយចិត្តដោយសារថាឃើញព្រះសង្ឃបានព្រះអង្គពីព្រះអង្គខំកាត់តាំងពីកម្មវិជាក្រោមព្រះតពាំងមកណាបីមើលទៅដូចរឿងរៀនសមាធិវិបស្សនាវាទៅជាខ្សត់លោកជាងកុហកទៅវិញណាអាត្មាពេលខ្លះនឹកឃើញដូចអនិច្ចាសង្វេគពួកអីពួកកិច្ចនេះបើនិយាយព្រះសង្ឃដល់មុនគេប៉ុន្តែបើទៅជាព្រះសង្ឃសម័យយើងនេះលោកអត់សូវអើពើទៅវិញនេះហើយបើទៅជាបរិស័ទហ្នឹងបើទៅជាខ្នះខ្នែងខំប្រឹងប្រែងឲ្យទៅលើសមាធិវិបស្សនាទៅឲ្យសព្រាតនេះបួសមិនបានហើយបួសបានបួសខ្ទេចអស់ទៀតនេះមែនតាអញ្ចឹងបានយើងអាត្មាជាអ្នកឃើញដល់អ្នកឃើញកំសត់ព្រះសង្ឃយើងហើយតាមពិតទៅសិលសមាធិបញ្ញាហ្នឹងគឺជាមូលដ្ឋានគ្រឹះក្នុងព្រះពុទ្ធសាសនាលោករៀនទីផ្សារលោករៀនហើយលោកទៅលក់ត្រីនៅផ្សារហ្នឹងខាង marketing នេះយករៀន business ណាចើអញ្ចឹងអនាគតទៅវាសល់ព្រះអង្គកម្មជាក្រុម2អង្គហ្នឹងទៅអត់ទេតែមិនយើងមកឲ្យចេះអីទេផ្លូវលោកផ្លូវធម៌គួរតែចេះគួរតែដឹងព្រោះរស់នៅក្នុងលោកទាំងអស់គ្នាប៉ុន្តែពេលខ្លះភ្លេចខ្លួនណាណាភ្លេចខ្លួនថាយើងជានរណាកតបកិច្ចយើងត្រូវធ្វើអីតួនាទីយើងត្រូវធ្វើអីហើយបើប្រសងបោះឡើងឧបជាណែនាំហើយចូលទៅកាន់ចីវរត្រងដៃសពតុខៈនិស្សរណៈនិពានអ្នកសាច់ឆេករណថាយៈអេតង្ការសវង្កហេតវាបពាចេតមੰផនតេអនុកម្មបង្ឧបាទិយៈណែសូមឲ្យឧបជានឹងជួយបំពោះណែឲ្យបានដល់ទីបំផុតទុកផងសូត្រប្រមាណដងសូមឲ្យឧបជាអង្វរជួយឲ្យបួស3ដងហើយឧបជាកាន់ដៃហើយមកចង់បួសចង់រួចចាក់ទុកមានអីកេសាយកទៅលោមេអ្នកខាតន្តាតចោម៉ែណាបួសហើយរត់ចោលអស់លីងភ្លេចបាត់
ចម្រើនអាការៈដំបូងឲ្យចម្រើន5អាការៈក្នុងចំណោម32ហ្នឹងដល់បុះឲ្យមានណាលោកមាននឹកឃើញអីភ្លេចបាត់អស់ទៅមាននឹកនីអីហើយដល់អញ្ចឹងបានស្រាលស្រាលក្នុងការប្រតិបត្តិតាមពិតទៅគុណធម៌ហ្នឹងប្រសង់ត្រូវដល់មុនគេព្រោះប្រសង់លោកមានភិរៈគេហៅថាជាអ្នកជួយពុទ្ធសាសនាជួយពុទ្ធបរិស័ទហ្នឹងជាងគេព្រោះអីអ្នកកាត់កង្វល់អ្នកកាត់ប្រកូលបួសឡើងកាលណាគ្មានប្រកូលគ្មានវណ្ណៈទេគឺមានតែពុទ្ធដែលជាបិតានៃរួមតកូលតែមួយហើយបួសឡើងកាលណាសិក្សាធម៌អាសិក្ខាវិន័យនឹងចេះដឹងទៅក៏ជួយបរិស័ទតែគ្នាល្ងិតល្ងងធ្វើសង្គមឲ្យរុងរឿងរីកចម្រើនបាននៅសេចក្តីសុខព្រោះក៏ហោះវាមិនដូចប្រសង់ទេដូចយើងនេះលបូតបាន4 5ថ្ងៃនេះកាត់នឹងកាត់យកតែមែនតែនឯខ្លះកាត់បាន3 4ថ្ងៃប្រាច់ទៅវិញបាត់ខ្លះវាជាប់មានតែជីវិតជាការវាសនឹងវាជាប់ណាស់ជាប់ជំពាក់ការងារបើមានការងារណាបើមានគ្រួសារទៀតជាប់ជំពាក់គ្រួសារបើមានតាមានយាយហ្នឹងត្រូវគ្នាទៅមិនសូវអីទេបើប៉ះតាមត្រូវគ្នាហ្នឹងត្រូវប្រណងទៀតហើយតាមមកធ្វើធរធ្វើអាមស្រួលទៅវិញបានពោជ័យមួយសំណំឥឡូវបើបានតែត្រូវគ្នាមិនសូវអីទេស្រួលខ្លួនទៅចោះឲ្យតែបានសុខបានស្ងប់គេមិនថាអីទេអាហ្នឹងយើងក៏វាស្រួលចឹងដែរទៅប៉ុន្តែក៏មិនបានយូរដែរតែហើយទៅខ្វល់ទៀតដដែលអញ្ចឹងហើយបានជីវិតអ្នកបួសនេះវាស្រឡះអញ្ចឹងហើយបានវាងាយស្រួលក្នុងការជួយដល់អ្នកដតីច្រើនបើយើងសម្រាប់កុហកនេះមានពេលតិចតួចណាស់ណាសិតតែឆ្លៀតសិតតែច្រូតកាត់ខ្លាំងណាស់អញ្ចឹងហើយបានយើងឃើញថាហើយដល់បច្ចុប្បន្ននេះកុហកគាត់ខំប្រឹងរើតដតដខ្លួនចេញពីសេចក្តីទុកពីចំណងហើយដល់យើងឃើញប្រសង់យើងបច្ចុប្បន្ននេះលោកភ្លេចណាភ្លេចគិតទៅជាប់ជាប់ច្រើនភ្លេចការអប់រំទូលមានឥឡូវនេះយើងទំនើបដល់ទំនើបទៅវាជំពាក់ច្រើនសម័យពីមុនបួសឡើងកាលណាព្រះចង្អុលបង្ហាញណករណីយកិច្ច4យ៉ាងអាស្រ័យក្រោមលុបឈើដើរបណ្ឌិបាតណាដើរបណ្ឌិបាតឆានឆ្នាំត្រាំដោយទឹកមោតប្រើសម្ពុតប៉ាំងសកូលករណីយកិច្ចត្រូវធ្វើជាប្រចាំឥឡូវមានណាទៅនៅអង្គុលឈើតើធ្វើតដង់2-3ថ្ងៃនៅផងអត់ទៅនៅឯកោតទេសម័យកាលវាប្រែប្រួលតែចឹងខ្វល់ជាប់ជំពាក់តកត់សាលាកត់សាលាហ្នឹងច្រើនឥឡូវនេះដល់វាទំនើបពេកទៅឥឡូវគិតវាកសាងកត់សាលាប្រអួតគ្នាធំជាងគ្នាតុបតែងវាល្អជាងគ្នាកត់ខ្លះសង្ឃថាអ្នកផ្ទះហូរមកជីវិតមិនបានទៅទៀតណាវាទៅជាចឹងទៅទៅប្រកួតប្រជែងរឿងកត់ទសរអត់ក្បឿងអីណានោះទៅវិញទៅវាភ្លេចគិតរឿងធម៌វិន័យដល់ចឹងវាមានទៅឯណារួចវាទៅចឹងទៅកោចោបណ្ឌិបាទជាកិច្ចវត្តប៉ុន្តែពេលខ្លះវាបតោសលោកកើតដែរដូចលោកនៅភ្នំពេញអីបណ្ឌបាទមិនស្រួលគេមើលមុខផងណែដើរបណ្ឌបាទពេលខ្លះលោកគេមើលលើមើលក្រោមគ
គេស្រឡក់គេស្រលៀងគេដៀងគេដាមប៉ុន្តែយើងអ្នកបួសហ្នឹងបើសិនជាយើងដើរតាមករណីយកិច្ចគេហ្នឹងវាជាការអត់ធន់មួយចង្ដែរប៉ុន្តែបរិស័ទយើងឥឡូវនេះវាមិនដូចពីមុនទេវាខុសគ្នាដែរវាមិនមែនប្រែតែលោកទេយើងបរិស័ទហ្នឹងក៏វាប្រែដូចតែគ្នាហ្នឹងប៉ុន្តែចេះតែចោតតែលោកជាងគេប៉ុន្តែឯងវាប្រែដែរវាមិនសូវមុតមមដូចពីមុនដែរអ្នកខ្លះអើយព្រះអង្គអើយព្រះអង្គខំប្រឹងរៀនទៅព្រះអង្គអើយណែខំប្រឹងត្រត្រង់ពុទ្ធសាសនាមួយខែទុំឆ្នាំដែរបានទៅវត្តអីម្ដងហើយគិតព្រះអង្គអើយខំទៅខំទៅបើគ្មានរហូតចឹងហាន់ឆាប់ចង់បានចេះថាចឹងទៅហើយចេះតែឲ្យលោកខំខំទៅចឹងបានទៅបន់ឆ្នាំណាជួបលោកតាមួយនោះអើយយើងលោកលោកនេះយ៉ាប់ហ៎ញ៉ាប់មិនលោកតាអើយព្រះអង្គឯងគិតមើលគេសិតតែឲ្យព្រះអង្គហើយឲ្យពោបួសមួយជីវិតបួសមួយអាយុព្រះអង្គឯងជួយទ្រទ្រង់សាសនាខំប្រឹងទៅទ្រទ្រង់ប្រាកូនគាត់គ្មានឲ្យមកបួសឲ្យរៀនសាវិជ្ជាបណ្ឌិតដុកទ័រវិស្វករធ្វើអ្នកមានអស់ឯងគិតតែបោះឲ្យនៅបួសទៅលោកតាលោកថាអញ្ចឹងណែឯងគិតតែឲ្យនៅចាំវត្តដល់កូនគាត់អត់មានឲ្យមកបួសជួយឯងទេនេះសតើឲ្យទៅរៀននេះនេះនោះអស់លីងលោកតាថាកំសត់ណាស់ណែនណែននឹងលោកលោកក្មេងក្មេងហ្នឹងថាលោកតាហួយអានេះយើងគិតផ្លូវលោកប៉ុន្តែចង់បញ្ជាក់ថាដំណើរនៃការចូលរួមសេចក្តីល្អនេះយើងសរុបមកថាមិនថាបព្វជិតមិនថាកុហកទេវិជាភារកិច្ចដែលយើងត្រូវបំពេញទាំងអស់គ្នាអញ្ចឹងបាននៅក្នុងសាសនានេះព្រះអង្គលោកបានសម្ដែងហើយពេលដែលព្រះអង្គប្រណិពានទៅហ្នឹងអានន្ទបានសួរពុទ្ធតើតើពេលព្រះអង្គប្រណិពានទៅតើពុទ្ធសាសនាហ្នឹងត្រូវអ្នកណាអ្នកថែរក្សាបន្ទុកប្រដាក់ឲ្យអ្នកណាសរិបុត្រក៏មិននៅប្រណិពានមោគលានក៏ប្រណិពានឲ្យអ្នកណាអ្នកត្រត្រង់អស់ពីព្រះអង្គទៅបានពុទ្ធលោកថាណែអនន្តអំណះអំពីតថាគតទៅសាសនាតថាគតរុងរឿងឬអន់ថយធ្លាក់ចុះគឺអាស្រ័យអ្នករាល់គ្នានឹងហើយអស់ពីតថាគតទៅធរឯណាវិន័យឯណាដែលតថាគតបានសម្ដែងហើយវិន័យឯណាបានបញ្ញត្តិទុកហើយដល់អ្នករាល់គ្នាអំណះអំពីតថាគតទៅធរនឹងវិន័យនឹងហើយជាគ្រូជាអាចារ្យរបស់អ្នកទាំងអស់គ្នាណាអត់មានបន្ទុកបដាក់ពុទ្ធសាសនានឹងផ្ដាច់មុខលើអ្នកណាមួយទេគឺបរិស័ទទាំង4ពួកនឹងឯងភិក្ខុណីតែឥឡូវនេះអស់ភិក្ខុណីច្រើនឆ្នាំទៅហើយនៅតែសាមណេរទេប៉ុន្តែឃើញសម័យកាលថ្មីថ្មីនេះមានភិក្ខុណីសម័យថ្មីច្រើនណែដឹងគេបួសចេញពីរោងភ្នំណាមកទេមិនដឹងដែរពួកដាច់ពូជយូរហើយភិក្ខុណីនឹងនោះព្រះអង្គលោកសម្ដែងភិក្ខុណីនឹងបាត់ពូជមុនគេតាំងពីព្រះពុទ្ធសាសនាកន្លងទៅបាន509ឆ្នាំគឺបាត់អស់ភិក្ខុណីហើយលែងមានហ្មងហើយឥឡូវនេះពុទ្ធសាសនាជាង2500ចឹងបានន័យថាយើងនេះមិនដឹងកោះកាយពីណាមកបានមកបួសតាមស្រុកតាមទេសផ្សេងផ្សេងទៅទៀត
ហើយពុទ្ធសាសនាកន្លងបាន1000ឆ្នាំពុទ្ធសាសនាកន្លងបាន1000ឆ្នាំហ្នឹងគឺបាត់បង់អស់ព្រះអរហន្តហើយអញ្ចឹងអរហន្តហ្នឹងអស់តាំងពីសម័យកាល1000ឆ្នាំពុទ្ធសាសនាដែលព្រះអង្គព្រះនិព្វានទៅអស់ហើយនេះអស់ហើយដល់ពុទ្ធសាសនាកន្លងទៅបាន2000ឆ្នាំនេះពុទ្ធសាសនាកន្លងទៅបាន2000ឆ្នាំហ្នឹងគឺអស់ភិក្ខុអ្នកចេះចាំគម្ពីរបត្រៃបិដកចាំសូត្រមាត់ទៅទេលែងមានហើយចេះចាំសូត្រមាត់ទៅទេបត្រៃបិដកទាំង110ភាគ84000ធម្មខណ្ឌសម័យមុនសូត្រចាំមាត់ទៅទេស្ដាប់ចាំសូត្ររាវបាត់ហើយឥឡូវនេះដាក់ចាជាគម្ពីរឲ្យនៅមើលមិនអស់នៅមើលមិនបានផងវាបាត់បង់ការចងចាំពុទ្ធសាសនាកន្លងទៅបាន2000ឆ្នាំហ្នឹងណាដល់តែពុទ្ធសាសនាកន្លងទៅបាន3000ឆ្នាំអស់ភិក្ខុធ្វើឧបោសថកម្មលែងមានលោកធ្វើឧបោសថកម្មទៀតហើយតាមវិន័យកិច្ចភិក្ខុសង្ឃក្នុងពុទ្ធសាសនារាល់កន្លះខែប្រជុំគ្នាធ្វើឧបោសថកម្មម្ដងណាឥឡូវហ្នឹងបាត់បដាបដាហើយមិនទាន់បានក៏3000ផងទៅ2553បាត់ពេលខ្លះមិនដឹងអបោសតកម្មនឹងធ្វើអីផងទៅទៀតហ្នឹងអាត្មាពេលខ្លះជួបប្រសងគ្នាឯងពេលខ្លះព្រះអង្គខ្លះបួស4-10ឆ្នាំហើយយងកាលអត់ចេះសំដាយអាបត្តិទៅទៀតនោះវាអនិច្ចាដល់ប៉ុណ្ណឹងបាទអមកចូលកម្មវិធីធម្មតាគេហៅថាសង្កសាមគ្គីធ្វើកិច្ចសង្កកម្មផ្សេងៗលោកត្រូវមានការសាមគ្គីនិងសំដាយអាបត្តិដើម្បីជំរះនៅសិលផងដល់នៅសេចក្តីព្រមព្រៀងនៃសង្ឃផងបងខ្លះអត់ចេះសំដែងអាបត្តិវិន័យកិច្ចរបស់ខ្លួនឲ្យសួរបុះប្រមាណភាសាខ្លះ5ភាសាខ្លះ7 8ភាសាអីលើអត់ចេះសំដែងអាបត្តិចប់ទៅហ្មងតែចឹងបានថាអានេះវាកាន់តរយហើយពុទ្ធសាសនាកាន់តរយចុះហើយហើយដល់ពុទ្ធសាសនាបាន3000នោះអស់ភិក្ខុសង្ឃសំដែងឧបោសថហើយដល់តែពុទ្ធសាសនាកន្លងទៅបាន4000ឆ្នាំណាអស់ភិក្ខុសង្ឃត្រត្រង់ត្រៃចីវរ3ហើយអស់ហើយអស់ភេទអ្នកដែលត្រត្រង់បព្វចិត្តនឹងត្រៃចីវរមានសង្ឃកិដីចីវរគឺលែងមានហើយណាតែឥឡូវហ្នឹងយើងក៏ឃើញថាចាប់ផ្ដើមថយពីឥឡូវទៅហើយឃើញទេបួសជាភិក្ខុអត់សូវហ៊ានបួសទេហ៊ានត្រឹមសាមណេរភិក្ខុអត់សូវមានទេអត់សូវហ៊ានខ្លះបួសហើយក៏ទម្លាក់ខ្លួនមកវិញដោយសារថាខ្លាចវិន័យត្រត្រង់កើតអញ្ចឹងសបោសាមណេរច្រើនភិក្ខុអត់សូវមានទេសាមណេរមានតែស្បង់ចីវរឯអត់មានសង្ឃកិដីទេមានតែភិក្ខុមានសង្ឃកិដីហើយភិក្ខុមានសង្ឃកិដីហើយដល់អញ្ចឹងទៅយើងឃើញថាបរិស័ទហ្នឹងក៏អញ្ចឹងដែរដូចតែគ្នាកុំថាតលោកចោតតលោកវាមិនស្មើភាពគ្នាទេហ៊ានទទួលកំហុសផងហេតុអីបានថាអញ្ចឹងបរិស័ទសិល10មិនហ៊ានកាន់ទេសិល8មិនហ៊ានរសារទេហ៊ានសំសិល5សិល5វាធ្លាក់ចុះចឹងដែរជួងកាលមកវត្តគ្នា100នាក់សិល8មាន5នាក់អី10នាក់អីក្រៅពីហ្នឹង5មកទាំងអស់ហើយសួរថាម៉េចមិនហ៊ានម៉េចក៏មិនសំសិល8សិល10ហើយមិនហ៊ានទេឃើញទេធ្លាក់ចុះសទ្ធាបាត់សទ្ធាអញ្ចឹងបរិស័ទនឹងក៏ធ្លាក់លោកក៏ធ្លាក់ព្រមគ្នាហើយចេះតែចោតគ្នាហើយ
ថាអើយលោកឥឡូវមិនកើតទេប៉ុន្តែឯងវាមិនស្រួលដែរហ្នឹងចេះតែទោសទៅលោកប៉ុន្តែយើងវាមិនហ៊ានលះបង់ដែរហ្នឹងទៅវត្តម្សិលម្សិលយើងកាលលះទៅមួយផងហើយលោកមួយខែទុំឆ្នាំនៅទៅវត្តទៅរហូតហើយយើងយូរយូរទៅអឺតវត្តម្ដងទៅសុំសិលមួយផ្លែតយើងកាលមកផ្ទះវិញបាត់អញ្ចឹងវាធ្លាក់ណាធ្លាក់អញ្ចឹងដល់ពុទ្ធសាសនាកន្លងទៅបាន4000ឆ្នាំហ្នឹងគឺអស់មានភិក្ខុដែលត្រត្រង់ត្រៃជីវៈ3ឯអ្នកបួសហើយដល់ពុទ្ធសាសនាកន្លងទៅ5000ឆ្នាំគឺអស់ភេទបព្វជិតហើយអស់ភេទអ្នកបួសហើយអ្នកបួសគេសម្គាល់យកកណាត់លឿងចងកដៃឬក៏សៀតតិចសម្គាល់ថាជាអ្នកបួសហើយរស់នៅមានប្តីមានប្រពន្ធធម្មតាមានកូនធម្មតាធ្វើស្រែធ្វើចំការជួញដូរធម្មតាណាហើយគាត់តែមានកណាត់លឿងសៀតតិចចងដៃឯតែប៉ុណ្្នឹងឯងសម្គាល់ថាអ្នកបួសអស់ហើយនឹងពុទ្ធសាសនាកន្លងទៅក៏5000ឆ្នាំហើយពុទ្ធសាសនានេះអត់មានថ្ងៃឡើងទេណាយើងអត់មានឡើងទេមានតែថយអញ្ចឹងបានយើងទាំងអស់គ្នានេះមកកើតទាន់សម័យនេះនៅសំណាងហើយសំណាងទី1សំណាងធម៌វិន័យនៅពេញបរិបូរសំណាងទី2អ្នកចេះធម៌អាសិក្ខាវិន័យនៅមានទោះបីមិនសូវសបោក៏ដោយក៏នៅស្វែងរកមានបានក្នុងការមកសិក្សារៀនសូត្រប្រតិបត្តិយើងសំណាងហើយនៅសំណាងឯងផុតពីយើងមួយជំនាន់ពីរទៅទៀតអានោះកណ្ដាយ៉ាប់ហើយនេះអត់មានថយទេហើយអាយុនឹងក៏កាន់តែខៃចុះនេះកាន់តែខៃចុះដែរអត់អាយុវែងទេសម្បីតែបច្ចុប្បន្នមនុស្សខៃមកដល់អាយុចិត្តជាងស្លាប់88ហ្នឹងសល់ពីមុនមកទេ8ជាង9ជាងមួយមួយមកស្រុកមិន1 2ទៅប៉ុណ្្នឹងឯងប៉ុន្តែសម័យនេះមនុស្សស្លាប់ច្រើនពីចន្លោះអាយុ30ឆ្នាំជាងទៅដល់70ឆ្នាំតិចតួចឬក៏75ឆ្នាំយ៉ាងច្រើនស្លាប់ចន្លោះហ្នឹងច្រើនណាស់គេអាយុខៃហ៎អញ្ចឹងយើងវិលមកយើងវិញយើងនៅក្នុងសម័យកាលនេះយើងនៅមានសំណាងបកាណាក៏ព្រះអង្គក៏បានសំណាងបានបួសនៅមានសំណាងហើយដែលធម៌វិន័យនៅពេញដែលយើងជាពុទ្ធបរិស័ទក៏សំណាងដែរនៅមានឱកាសបានសិក្សារៀនសូត្រប្រតិបត្តិចឹងគួរសប្បាយចិត្តខ្លួនឯងទៅមានពេលមកបានសិក្សាពធបានបប្រតិបត្តិពធបានមកស្ដាប់ការណែនាំអំពីគ្រូអាចារ្យហើយគ្រូអាចារ្យឥឡូវនេះក៏ពិបាករកផ្លូវត្រង់ត្រូវដែរណាព្រោះឥឡូវនេះអ្នកចេះអ្នកដឹងពិតប្រាកដមិនសូវមានទេអ្នកចេះខ្លាញ់ខ្លាយអ្នកចេះសបុកសបាត់អេតចាយសបោណែសបោអញ្ចឹងឥឡូវនេះយើងពិបាកណាស់មិនដឹងអ្នកណាបណ្ឌិតអ្នកណាពៀលទេអញ្ចឹងមិនថាពៀលពិតប្រាកដមិនសូវខ្លាចប្រមាណទេព្រោះវិចិត្រកពៀលទាំងដុំមកយើងសំណុកមើលឯងណ៎គួរខ្លាចគេហៅថាសប្បរោះខ្លែងខ្លាយពៀលទេប៉ុន្តែខ្លែងធ្វើជាសប្បរោះសប្បរោះខ្លែងខ្លាយអ្នកធัวខ្លែងខ្លាយអ្នកសមាធិខ្លែងខ្លាយអានោះនៅគួរខ្លាចគួរភ័យពូនាំយើងខុសផ្លូវនាំយើងចូលរណ្ដៅធ្លាក់នៅក្នុងអបាយភូមិអញ្ចឹងបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងហេតុដែលនាំឲ្យកើតបាប2យ៉ាង
ទី1គឺការសេពគប់ការសេពគប់ខុសនាំឲ្យសៅមកនាំឲ្យខូចសេចក្តីល្អធម៌សេពគប់អញ្ចឹងបានក្នុងមង្គល38ប្រការអសេវនាជាពាលានังការសេពគប់នឹងគឺប្រធានធំឲ្យក្នុងមង្គលទាំង38ហ្នឹងអញ្ចឹងហេតុដែលនាំឲ្យកើតនៅអំពើបាបទី1គឺការសេពគប់នៅបាបប្រមិតសេពគប់ជនជាអសប្បុរសជនមិនត្រឹមត្រូវនាំឲ្យយើងខុសផ្លូវនាំឲ្យយើងកើតបាបនឹងមួយទៀតបាបគឺកើតឡើងព្រោះតែមិឆាតថៈខ្លួនឯងនឹងសេចក្តីអាក្រក់បាបនៅក្នុងលោកនេះកើតឡើងព្រោះហេតុពីរយ៉ាងនឹងឯងអញ្ចឹងមិនថាក្រការសេពគប់ការពាល់ត្រូវសប្បុរសនេះបានលោកថាជាលៀបដល់ដំណាដែលអាត្មាលើកឡើងពីថ្ងៃមុនអញ្ចឹងណាសេចក្តីសុខសេចក្តីចម្រើនដែលកើតឡើងក្នុងលោកនេះហ៎ដែលភិក្ខុមកក្រុមលោកសួរគ្នាហ៎ណែភិក្ខុសួរគ្នាអវសោទាំងឡាយតើសេចក្តីសុខក្នុងលោកនេះមានអ្វីទៅណោភិក្ខុខ្លះឆ្លើយថាសេចក្តីសុខក្នុងលោកនេះគឺមានអត្ថភាពជាស្ដេចកើតជាស្ដេចមានសេចក្តីសុខលើសលប់ណាស់ពួកវាសបោសបាយមានរិទ្ធមានអំណាចផងមានយុគមានស័កមានបរិបាមានស្រីស្នំក្រមការណែច្រើនសេចក្តីសុខក្នុងលោកនេះឲ្យតែបានជាស្ដេចភិក្ខុមកក្រុមថាអញ្ចឹងទៅភិក្ខុមកក្រុមទៀតឆ្លើយថាសេចក្តីសុខក្នុងលោកនេះគឺបញ្ចកាមគុណណែការសប្បាយក្នុងបញ្ចកាមគុណហ្នឹងគឺមានសេចក្តីសុខក្នុងលោកភិក្ខុមកក្រុមទៀតលោកថាសេចក្តីសុខក្នុងលោកនេះគឺកើតឡើងព្រោះតែការបរិភោគនៅឲ្យជារសនៃអាហារដែលឆ្ងាញ់ណែមានរសពិសាល្អនិងមានសេចក្តីសុខណាណែជំនុំគ្នាអញ្ចឹងទៅប្រកាន់យកត្រូវរៀងខ្លួនអញ្ចឹងទៅតិដ្ឋិវាមិនទាន់យល់ត្រង់ណាយល់រៀងខ្លួននេះមិនប្រពុតលោកសំណែងប៉ុន្តែភិក្ខុនោះលោកយល់ឃើញដោយគំនិតខ្លួនឯងក្នុងសម័យនោះពុទ្ធក៏ឃើញភិក្ខុសង្ឃជុំគ្នាក៏ប្រងត្រង់យាងទៅហើយក៏សួរថាភិក្ខុទាំងឡាយអ្នកជំនុំគ្នាទៅចែកគ្នាពីរឿងអីបាននិយាយតាមដំណើររឿងទៅបានពុទ្ធលោកសម្ដែងថាសេចក្តីសុខក្នុងលោកនេះមិនមែនកើតព្រោះអត្ថភាពជាស្ដេចជាប្រជានឹងទេមិនមែនកើតព្រោះតែបញ្ចកាមគុណនឹងទេមិនមែនកើតព្រោះតែការបរិភោគអាហារនោះទេសេចក្តីសុខក្នុងលោកនេះកើតឡើងព្រោះអាស្រ័យការកើតឡើងនៃព្រះពុទ្ធទើបនាំមកនៅសេចក្តីសុខដ៏ពិតប្រាកដនៅក្នុងលោកណាព្រះពុទ្ធលោកសម្ដែងអញ្ចឹងសេចក្តីសុខក្នុងលោកនេះកើតឡើងព្រោះតែការសម្ដែងនៅព្រះសទ្ធម្មណាទើបញ៉ាំងសេចក្តីសុខឲ្យកើតឡើងពិតប្រាកដសេចក្តីសុខក្នុងលោកនេះកើតឡើងព្រោះអាស្រ័យសេចក្តីព្រមព្រៀងនៃសង្ឃឬក៏ពួកគណៈនឹងទើបជាសេចក្តីសុខក្នុងលោកនេះសេចក្តីសុខក្នុងលោកនេះកើតព្រោះតែបុគ្គលជាអ្នកមាននៅតបធរជាគ្រឿងលះចោលនៅបាបធរទាំងឡាយឬក៏អ្នកទាំងឡាយដែលមានតបធរដល់ល្អហើយមានសេចក្តីព្រមព្រៀងគ្នាដោយល្អហើយក្នុងការញ៉ាំងនៅតបធរឲ្យចម្រើនឡើងទើបជាហេតុនៃសេចក្តីសុខក្នុងលោកនេះនឹងហេតុនៃសេចក្តីសុខក្នុងលោកនេះបានព្រះអង្គលោកសម្ដែងអញ្ចឹងទៅភិក្ខុសង្ឃទាំងឡាយនោះក៏យល់ណាអញ្ចឹង
យើងកំពុងតែបានស្វែងរកនៅសេចក្តីសុខហើយការកើតឡើងនៃពពុទ្ធយើងកើតមិនទាន់ពពុទ្ធមែនប៉ុន្តែយើងបានកើតនៅក្នុងធម្មវិន័យរបស់ពពុទ្ធធម៌វិន័យនឹងតំណាងពពុទ្ធណាអញ្ចឹងយើងមានសំណាងហើយមានពន្លឺនៃសេចក្តីសុខទោះបីមិនទាន់សុខច្រើនក៏កំពុងតែដើររកផ្លូវសុខមួយទៀតការដែលសម្ដែងនៅព្រះសទ្ធម្មជាសេចក្តីសុខពួកយើងបានស្ដាប់នៅធម៌សប្បុរសដ៏ពិតប្រាកដញ៉ាំងនៅសេចក្តីជ្រះថ្លានៃចិត្តផងញ៉ាំងបញ្ញាឲ្យកើតឡើងផងស្គាល់ដំណើរនៃហេតុនៃសេចក្តីសុខផងណែបានស្ដាប់នៅព្រះសទ្ធម្មហើយយើងបានស្ដាប់ការបង្រៀនការណែនាំអំពីសំណាក់គ្រូយើងបានប្រតិបត្តិបានធ្វើនៅតបធរសេចក្តីព្យាយាមដើម្បីលះចោលនៅបាបធរទាំងឡាយទោះបីពិបាកខ្លះសនុកខ្លះក៏យើងខំប្រឹងព្យាយាមណាសិតតែជាហេតុជាទីតាំងនៃសេចក្តីសុខសេចក្តីចម្រើនការព្រមព្រៀងគ្នាណាមកចេញពីតកូលផ្សេងគ្នាពីកន្លែងផ្សេងគ្នាយើងមកសប្បាយជុំគ្នាដោយរីករាយក្នុងធរធម្មសបាយៈសប្បាយក្នុងបធរសប្បាយក្នុងបុគ្គលសបាយៈសប្បាយដោយបុគ្គលដែលព្រមព្រៀងគ្នាល្អយល់ចិត្តយល់ថ្លើមគ្នាណាសប្បាយនៅក្នុងសេនាសនៈសបាយៈយើងស្ងប់ស្ងាត់ល្មមណាទីសេនាសនៈនៅមណ្ឌលវិបស្សនាតរៈព្រំដែនក្អមសំណរនេះត្បិតតែវាមិនធំទលំទលាយស្គមស្កាយដោយកលែងគេផ្សេងក៏មកសំល្មមកលែងយើងរោគធរណាមិនលយមិនឆាយមិនកាក់កាយមកល្មមស្ងប់ស្ងាត់ដែលយើងអាចរោគធរបានអញ្ចឹងសុបាយនៅក្នុងសេនាសនៈសបាយៈអាហារសបាយៈសុបាយក្នុងអាហារត្បិតតែបាយពីរពេលមែនប៉ុន្តែសុបាយជាងបាយពីរបីពេលនៅផ្ទះសបាយអាហារធរអាហារអត់ទោសហូបបន្តិចបន្តិចឆាន់បន្តិចបន្តិចពិសាបន្តិចបន្តិចប៉ុន្តែដូចជាមានអារម្មណ៍ស្រស់ថ្លាមែនទេអាហារព្រះថាអាហារសបាយៈអាហារដែលគ្មានទោសអាហារដែលបរិភោគញ៉ាំងនៅកាយនេះឲ្យប្រព្រឹត្តទៅក្នុងការប្រព្រឹត្តព្រហ្មចរិយធម៌ណែអញ្ចឹងពួកយើងនេះសិតតពួកមានបនហើយមានសំណាងហើយអញ្ចឹងបានថាខំប្រឹងព្យាយាមការព្យាយាមការប្រឹងប្រែងរបស់យើងនេះគឺជាការបណ្ដុះនៅពូជបនឲ្យខ្លួនឯងបង្កើតសេចក្តីសុខឲ្យខ្លួនឯងមិនមែនការខំប្រឹងធ្វើបាបខ្លួនជាអត្តកលមដ្ឋានយោគឺអត់ទេគឺការខំប្រឹងប្រែងដោយសេចក្តីមិនប្រមាទមិនប្រហែសធ្វេសដោយសម្លឹងមើលថាបនខ្លួននៅខ្ចីបនខ្លួននៅទៀបអញ្ចឹងខំប្រឹងប្រែងបង្កើនបននឹងបន្ថែមដើម្បីឲ្យវិចាស់ខ្លាញ៉ាំងគុណវិសេសឲ្យកើតឡើងណែមែនអើយខំប្រឹងអីទេពិបាកណាណែធុញណាអានឹងកុំឲ្យគិតអញ្ចឹងត្រូវគិតថាអញមានសំណាងហើយមានឱកាសហើយមានពេលវេលាហើយអញ្ចឹងខំប្រឹងពេលវេលានេះមិនមែនចេះតែមានរហូតទេណាហើយមករៀនជាមួយគ្រូនេះក៏មិនប្រកាសថាបានមករៀនរហូតដែរអ្នកខ្លះមករៀនហើយក៏មិនបានរៀនខ្លះសុំដាក់ពាក្យមករៀនហើយមិនបានរៀនទៅទៀតខ្លះត្រៀមខ្លួនរៀបហើយថ្ងៃមិញមានអ្នកທາງត្រៀមខ្លួនហើយចាំតែបើកវគ្គមករៀនស្រាប់តែគ្រូថាពេញអស់អត់ទៀតណា
អញ្ចឹងមិនថាពួកយើងនេះមានសំណាងហើយដែលបានជាប់ឈ្មោះក្នុងចំណោមអ្នក50អ្នកហ្នឹងនោះអ្នកផ្សេងផ្សេងគេចាំពេលគេរៀនគេអត់មានពេលផងគេអត់បានផងអញ្ចឹងយើងប្រឹងប្រែងទៅតាន់បាននៅចិត្តនៅក្បែរគ្រូបានស្ដាប់បានយល់ការណែនាំរបស់គ្រូព្យាយាមទៅគួរសប្បាយចិត្តទៅដែលយើងបានមានគ្រូពិតប្រាកដណាហើយថ្ងៃមុនបានសុំនិស័យរួចហើយដាក់អត្តភាពរួចហើយនិស័យនេះដែលអាចជាប់បានគឺយើងអាចអាស្រ័យជាមួយគ្រូរហូតដល់យើងអស់ជីវិតបានឲ្យតែយើងដាក់ខ្លួនថាជាសិស្សអញ្ចឹងយើងអាចប្រស្រ័យជាមួយគ្រូរហូតដល់អស់ជីវិតបានមិនមែននិស័យមួយថ្ងៃទេណាដូចចិនគេថាគ្រូមួយថ្ងៃគ្រូមួយជីវិតហ៎ប៉ុន្តែមិនយកចិនឬទ្រឹស្ដីចិនមកនិយាយបើគាត់ចង់និយាយចឹងចង់និយាយថានិស័យដែលយើងបានប្រស្រ័យសុំនិស័យរៀនជាមួយគ្រូនេះបើយើងនៅតែប្រស្រ័យនៅតែគោរពកោតក្រែងក្នុងសិក្ខាវិន័យហើយត្រូវការគ្រូបញ្ញុលណែនាំជួយតម្រែតម្រង់ផ្លូវយើងនៅក្នុងនិស័យអាវាតរបស់គ្រូនេះយើងមានឱកាសរហូតដល់យើងអស់ជីវិតយើងមានគ្រូជាទីពឹងរបស់យើងអញ្ចឹងយើងបានបំពេញកិច្ចរួចរាល់ហើយអញ្ចឹងយើងសិតតែមានសំណាងហើយនេះសំណាងហើយទោះបីជីវិតនេះវាជួបបញ្ហាបែបណាក៏ដោយក៏យើងចាត់ទុកថាយើងសំណាងទៅព្រោះអីព្រះអង្គលោកសម្ដែងថាការដែលកើតជាមនុស្សនេះជាការក្រណាស់ក្រណាស់ក្រកើតជាប្រពុតនោះក្រលើសគេក្រកើតជាមនុស្សក្របានបួសក្របានមានសទ្ធាជឿជាក់ក្នុងផ្លូវត្រូវនឹងសត្តក្រក្រយល់ដឹងធម៌អាសខាវិន័យសត្តក្រហើយហើយយើងនេះមិនមែនក្រទេសត្តអ្នកមានណាណាគឺគាត់ទៅថាមិនទាន់មានកំពូលអញ្ចឹងខំសំទ្របបន្តិចទៅហេតុអីបានថាមានយើងអត់ខ្វិនគេទេពេញលក្ខណៈជាមនុស្សអត់ខ្វិនអត់ពិការអត់ងងឹតភ្នែកអត់ថ្លង់អត់កោយើងមានទាំងអស់ឃើញទេយើងក្លែកមើលអ្នកដែលគេខ្វាន់ខ្វង់គេកោពិការស្ដាប់មិនលឺភ្នែកមើលមិនឃើញជើងដើរមិនកើតយើងពិចារណាមើលអនិច្ចាបណ្ណាចង់មករកធម៌ក៏មិនកើតចង់ធ្វើអីក៏មិនបានដូចគេចុះក្លែកមើលខ្លួនយើងម្នាក់មាននេះថាមានទាំងអស់មានគ្រប់យ៉ាងអញ្ចឹងយើងត្រូវសប្បាយចិត្តខ្លួនយើងអញ្ចឹងសប្បាយទៀតបានមកធ្វើធម៌បានមកយល់ផ្លូវត្រូវទៅទៀតណាវាគាត់ថាយើងយល់យើងដឹងខ្លះមិនដឹងខ្លះហើយយើងបានធ្វើបានខ្លះមិនទាន់បានខ្លះយើងព្យាយាមបន្ថែមទៀតអានេះយើងគួរញ៉ាំងសេចក្តីជ្រះថ្លានៃចិត្តរបស់យើងហើយគួរបង្កើនការប្រឹងប្រែងថាអញមានសំណាងហើយបានពេញភិវៈជាមនុស្សហើយមានរូបសម្បត្តិហើយមួយទៀតសំខាន់គឺបានទិដ្ឋិសម្បត្តិយល់ឃើញត្រូវស្វែងរកពធមមានប្រតនត្រ័យជាទីពឹងដែលមិនវង្វេងជាតិទៅមនុស្សវង្វេងជាតិវង្វេងតាំងពីឥឡូវហ្នឹងទៅអត់ស្គាល់កំណើតខ្លួនជាមនុស្សមានតម្លៃប៉ុណ្ណាទេរស់នៅក្រាន់តែកំដរថ្ងៃស្លាប់អត់ដឹងជីវិតមានតម្លៃប៉ុណ្ណាទេវង្វេងជាតិរហូតដល់លង់សបាយភ្លើតភ្លើនជាមួយនឹងលោកីគិតតែភ្លេចខ្លួនភ្លើតភ្លើនភ្លេចធ្វើសេចក្តីល្អភ្លេចអប់រំទូលមានខ្លួនឯងអស់តែមួយជាតិជាមនុស្សវែងជាតិតែទៅជាជាតិតិរិឆានទៅជាជាតិអសុរកាយ
ទៅជាជាតិពួកនរកអញ្ចឹងពួកយើងនេះជាអ្នកមិនវង្វេងជាតិទេកំពុងតែរសារជាតិកំណើតដ៏ល្អណែផៅពងជាមនុស្សដ៏ល្អហើយក៏កំពុងបណ្ដោះពូជបនរបស់ខ្លួនឯងបន្ថែមទៀតណែបណ្ដោះពូជបនខ្លួនឯងថែមទៀតបណ្ដោះពូជបននេះណាបណ្ដោះត្រង់ពីឥឡូវនេះណាយើងបណ្ដោះតម្រង់ផ្លូវមិនមែនទៅជាតិនឹងរោគទីពឹងសម្រាប់ជាតិនឹងឯងក្នុងការអប់រំទូលមានក្នុងផ្លូវចិត្តរបស់យើងនេះណាយើងបណ្ដោះជាតិនឹងបានត្រង់ត្រូវជាជាតិសមាទិដ្ឋិពីជាតិនឹងទៅទៅកំណើតមុខទៀតក៏យើងនៅតែរោគផ្លូវត្រង់ទៀតដដែលដែរព្រោះពូជរបស់យើងនេះបរិញ្ញច្រានទូបីតែចូលផ្លូវខុសក៏យើងអត់យូរដែរយើងនឹងត្រឡប់មករោគផ្លូវត្រូវវិញហើយព្រោះយើងវាមានពូជត្រូវជាហេតុអញ្ចឹងយើងបណ្ដោះពូជនៃការយល់ត្រូវក្នុងកិច្ចប្រតិបត្តិក្នុងការយល់ត្រូវក្នុងធម៌អសិក្ខាវិន័យនេះបដោះពូជសម្រាប់បច្ចុប្បន្ននឹងទៅពូជជាតិកំណើតមុខទៅទៀតយើងមិនទាន់ទៅនិព្វានមិនទាន់រួចចាក់ទុកពេលណាយើងបដោះផ្លូវសម្រាប់ខ្លួនឯងដែរអញ្ចឹងយើងសិតតែជាអ្នកមានសំណាងហើយធម៌នេះមិនមែនកើតឡើងងាយៗទេធម្មជាតិនៃក្រចឹងបានពពុទ្ធលោកសម្ដែងជាសេចក្តីថាធម៌នេះជាសភាវៈដែលក្រថាធម្មោចតុលភោហោតិលោកេសភាវៈនៃធម៌នេះគឺជាសភាវៈដែលក្រសត្វទាំងឡាយយល់បានក្រហើយរបស់ណាក្ររបស់នឹងមានតម្លាយដូចជាពេជ្រទ្រព្យដែលមានតម្លៃក្នុងលោកដែលគេកំណត់ថាដែលមានតម្លៃវាមិនសបោទេក្រណាក្រនឹងកើតក្រនឹងផលិតក្រនឹងច្នៃបានណាពេជ្រអញ្ចឹងយើងចំណាំមើលចោះរបស់ដែលមានតម្លៃមិនងាយមានទេរបស់ដែលអត់តម្លៃសបោណាសបោអោយើងមើលសម្ភារៈដែលគេសន្មត់ក្នុងលោកដូចជាទូរស័ព្ទដែលមានតម្លៃរថយន្តដែលមានតម្លៃយន្តហោះដែលមានតម្លៃអាសម្ភារៈដែលមានតម្លៃនឹងអត់សបោទេដូចរថយន្តដែលមានតម្លៃដូចប្រទេសខ្លះសម្រាប់តែមហាសទ្ធិក្នុងពិភពលោកជិះតែ2-3នាក់ទេក្រៅពីនោះគឺអត់មានទាំងអស់គេទេអត់សបោទេប៉ុន្តែតម្លៃនោះគឺថ្លៃណាស់គេមានតម្លៃវាតិចទេតិចហ៎អញ្ចឹងចង់និយាយថាដូចយើងអ្នកធ្វើសមាធិវិបស្សនាផ្លូវដំណើរនេះវាជាផ្លូវដ៏វិសេសណាស់ដែលបុគ្គលទាំងឡាយធ្វើបានដោយកម្រយល់បានដោយកម្រជ្រះថ្លាដោយកម្រឃើញក្រអ្នកធ្វើទេក្រឯងព្រោះផ្លូវនេះជាផ្លូវកម្រជាផ្លូវដ៏អស្ចារ្យដែលមិនងាយបុគ្គលនឹងធ្វើទៅបានលុះត្រាតែបុគ្គលនោះមានសទ្ធាមុតមមមានការតាំងចិត្តមានការអត់ធ្មត់មានការព្យាយាមទើបអាចទៅរួចបានហើយវាមានតម្លៃណាស់បើកាលណាដែលយើងបានប្រតិបត្តិកើតមានតម្លៃណាមានតម្លៃមានតម្លៃសម្រាប់ជីវិតណាទ្រព្យសម្បត្តិខាងក្រៅគ្រាន់តែអបស្ទប់ជីវិតបច្ចុប្បន្នតែប៉ុណ្្នឹងទេប៉ុន្តែវត្ថុដែលមានតម្លៃក្នុងជីវិតរបស់យើងនេះគឺជាសមាទិដ្ឋិនេះតែម្ដងគំនិតយល់ឃើញត្រូវបញ្ញាយល់ឃើញត្រូវនេះគឺជាទ្រព្យដ៏មានតម្លៃជាពន្លឺដ៏ស្វឹកភ្លឺស្វាងក្នុងជីវិតរបស់យើងក៏ដូចជាក្នុងដំណើរនៃជីវិតទាំងបច្ចុប្បន្នរហូតដល់ប្រលោកអញ្ចឹងបានពុទ្ធលោកប្រៀបថាពន្លឺក្នុងលោកនេះ
មិនថាពន្លឺព្រះអាទិត្យពន្លឺព្រះច័ន្ទពន្លឺប្រទីបអំពូលចង្កៀងគោមទាំងឡាយពន្លឺភ្លឺអស្ចារ្យបែបណាក៏ដោយក៏មិនស្មើពន្លឺនៃបញ្ញាដែរបានប្រពុតសម្ដែងថាណដ្ឋិបញ្ញាសមាអភាមិនមែនសុភានេះទេណាសមាអភាពន្លឺអវ័យស្មើដោយបញ្ញាมันមានទេនេះបញ្ញានេះជាពន្លឺដែលឆ្លោះបញ្ចាំងក្នុងជីវិតរបស់យើងឲ្យភ្លឺស្វាងឲ្យមានសេចក្តីសុខឲ្យរុងរឿងទាំងបច្ចុប្បន្នរហូតដល់ប្រលោកទីបំផុតគឺព្រះនិព្វានណាបញ្ញានេះអញ្ចឹងឲ្យបានយើងនេះកំពុងតែសន្សំនៅបញ្ញាសន្សំការស្ដាប់សន្សំការគិតត្រិះរិះរកហេតុផលដែលល្អអាក្រក់ហើយសន្សំនៅការភាវនាចម្រើនសមាធិចម្រើនវិបស្សនាដើម្បីធ្វើបញ្ញាឲ្យឃើញច្បាស់នៅសភាវៈធម៌ពិតសម្រាប់ជីវិតរបស់ខ្លួនឯងដើម្បីរក្សាពំនឹងនៃជីវិតហើយមនុស្សយើងនេះបុគ្គលដែលអស្ចារ្យគឺបុគ្គលឈ្នះលើអំពើបាបរបស់ខ្លួនឯងជំនះដ៏អស្ចារ្យដូចពុទ្ធលោកសម្ដែងថាជំនះដ៏ឈ្នះពិតប្រាកដគឺឈ្នះខ្លួនឯងអាហ្នឹងគឺជាជំនះពិតប្រាកដហើយជំនះដែលនាំមនុស្សសេចក្តីសុខហើយអញ្ចឹងយើងអប់រំទូលមាននេះព្យាយាមជំនះឧបសគ្គរបស់ខ្លួនឯងឲ្យបានគិតទូលមានអប់រំចិត្តរបស់ខ្លួនយើងម្នាក់ម្នាក់ឲ្យបានរយៈកាលប្រមាណថ្ងៃនេះបង្កើនការប្រឹងប្រែងខំប្រឹងតែយើងនឹងបានការស្ងប់កាយស្ងប់ចិត្តអ្វីយើងមានអស់ហើយនៅតែការអត់ធ្មត់និងការព្យាយាមបន្ថែមតែប៉ុណ្្នឹងទេសម្រាប់ពួកយើងអញ្ចឹងបន្ថែមតែការអត់ធ្មត់ការប្រឹងប្រែងខំព្យាយាមគ្រប់ឥរិយាបថដេកដាលឈរអង្គុយអ្វីវានឹងដល់ព្រមសម្រាប់យើងហើយអញ្ចឹងបញ្ញានេះវាកើតឡើងដោយសារយើងជ្រះភាវនានឹងជ្រះបញ្ញាឲ្យភ្លឺឲ្យថ្លាចិត្តថ្លាគំនិតចិត្តដែលវាមិនថ្លាព្រោះតែអកុសលជាគ្រឿងរំរឹតកិលេសជាគ្រឿងបាត់បាក់ប្រៀបដូចជាព្រះអាទិត្យប្រច័នដែលពពកខ្មៅបាត់បាំងមិនស្លាស់ដល់ពពកនឹងវាប្រសាទផាត់ចេញទៅព្រះអាទិត្យប្រច័នពលឺក៏ភ្លឺចែងចាំងឡើងចិត្តដែលមាននិវរណធម៌ជាគ្រឿងរំរឹតបាត់បាំងធ្វើឲ្យចិត្តយើងមិនអាចតាំងមាំនៅក្នុងសមាធិបានធ្វើឲ្យចិត្តយើងវង្វេងធ្វើឲ្យចិត្តយើងងោកងុយធ្វើឲ្យយើងធុញទ្រាន់ធ្វើឲ្យយើងកើតកោសច្ចៈខ្ជិលច្អូសអាហ្នឹងសត្វនិវរណធម៌កិលេសធ្វើឲ្យយើងរញរាចិត្តធ្វើឲ្យយើងរែងមាយចិត្តធ្វើឲ្យចិត្តយើងមិនតាំងមាំនឹងឲ្យសត្វនិវរណធម៌ប្រៀបដូចជាពពកខ្មៅដែលបាត់បាំងពន្លឺព្រះអាទិត្យប្រច័នមិនឲ្យភ្លឺច្បាស់យ៉ាងណាចិត្តយើងដែលមិនមានបញ្ញាចិត្តយើងដែលមិនទាន់តាំងសុបបានដោយសារមាននៅនិវរណធម៌ហ្នឹងវាប្រកបព្រមជាមួយហើយធ្វើម៉េចទៅដើម្បីកម្ចាត់បងថាអត់មានអីទេក្រៅតែពីការព្យាយាមនឹងឯងព្យាយាមរក្សាចិត្តព្យាយាមចងចិត្តគ្រប់ឥរិយាបថដេកដាលឈរអង្គុយប្រៀបដូចជាខ្យល់ដែលបក់ប៉ើងរុញពពកខ្មៅដែលបាត់បាំងមណ្ឌលនៃព្រះអាទិត្យព្រះច័ន្ទយ៉ាងណាការអប់រំទូលមានចិត្តរបស់យើងគ្រប់ឥរិយាបថចងចិត្តដេកដាលឈរអង្គុយឲ្យនៅតែអារម្មណ៍របស់កម្មដ្ឋាននឹងជាប់ជានិច្ចកាត់ភាពច្បោកច្បល់កាត់ការនិយាយកាត់ការចំណុំគ្នាឲ្យយើងគិតតែពីរក្សានៅចិត្តរបស់យើងគ្រប់ឥរិយាបថរៀងៗខ្លួន
យើងកំពុងតែរុញកំពុងតែសម្អាតនៅមន្ទិលនៃចិត្តរបស់យើងហ្នឹងណាມັນយូរប៉ុន្មានទេចិត្តហ្នឹងក៏បានភ្លឺចាស់ភ្លឺស្រឡះចាក់និវរណធម៌ដល់តែចិត្តហ្នឹងវាមានកម្លាំងសតិហ្នឹងវារឹងមាំនៅពេលហ្នឹងការតម្កល់ចិត្តរបស់យើងបានខ្យល់ទាំងឡាយក៏កាន់តែស្ងប់រងាប់ទៅការតម្កល់ចិត្តក៏នៅនឹងស្មារតីធម្មតាទុក្ខវេទនាក៏រសាយបាត់ទៅសេចក្តីសុខស្ងប់ក៏កើតឡើងតាមមកជាកើតឡើងអង្គុយមានអារម្មណ៍សប្បាយមានអារម្មណ៍រីករាយថ្លាចិត្តណាអង្គុយទៅទៀតយូរយូរកើតបៃតេត្រជាក់កាយព្រឺរោមព្រឺស្បែកស្រាលអង្គុយហាក់ដូចជាភើតដូចជាអណ្ដែតអង្គុយហាក់ដូចជាខ្លួនឯងនឹងដូចជាត្រជាក់ស្រួលស្រេបចេញមកណាព្រឺព្រឺចឹងមកត្រជាក់កើតបៃតេកើតនៅសុខៈបៃតេផ្សាយក្នុងករជ្ជកាយទៅសេចក្តីសុខក៏កើតឡើងបស្សតិសេចក្តីស្ងប់កាយចិត្តក៏កើតឡើងអង្គុយនឹងថ្កល់ធ្លាប់តែអង្គុយយីកយកអង្គុយរង្គោះរង្គើងអង្គុយមិនសុខអង្គុយមិនសនុកអង្គុយបះបើងដល់តកើតបស្សតិស្ងប់ហ្មងនឹងកាយនឹងនឹងថ្កល់ដូចគេចាប់រៀបចឹងណាអត់បាច់ប្រឹងអត់បាច់ខំនឹងថ្កល់ស្រួលណាបស្សតិស្ងប់កាយចិត្តបស្សតិចិត្តស្ងប់ឆឹងធ្លាប់គិតធ្លាប់ចេញទៅគិតនេះគិតនោះអារម្មណ៍រវើរវាយបន្តិចនឹងបន្តិចធុញបន្តិចងោកបន្តិចនៅពេលហ្នឹងស្ងប់ឆឹងអារម្មណ៍នៅមូលជាមួយនឹងខ្យល់ល្អិតខ្យល់ស្មើហ្នឹងបស្សតិដល់តែបស្សតិកើតឡើងសមាធិក៏កើតឡើងចិត្តហ្នឹងតម្កល់នៅនឹងក្នុងអារម្មណ៍តែមួយអាហ្នឹងឯងសម្អាតចិត្តសម្អាតដល់យកអីមកសម្អាតកម្មដ្ឋានដឹកហើមចិញ្ចឹមដឹកហើមចូលដែលយើងកំពុងតែរលឹកឡើងរលឹកចុះហ្នឹងហើយកំពុងតែសម្អាតហ្នឹងជំរះចិត្តរបស់យើងហើយបានបន់បានអានិសង្ខច្រើនណាស់ក្នុងការធ្វើសមាធិណាបន់ក្នុងបណ្ដាបន់ទាំងឡាយដែលពពុតលោកសំដែងដែលបានអានិសង្ខអញ្ចឹងបានកុសលពពុតលោកចែកចិញ្ចាជា4ថ្នាក់កាមាវចរៈកុសលរូបាវចរៈកុសលអរូបាវចរៈកុសលនិងលោកុត្តរៈកុសលកុសលធម៌ធ្នាក់ទានសិលភាវនាធម្មតាបានអានិសង្ខត្រឹមតែកាមាវចរៈកុសលកុសលធម៌ទៀតទេការធ្វើទានធ្វើអីធម្មតាការជួយសង្គ្រោះអ្នកដតីអីធម្មតាអញ្ចឹងបានត្រឹមតែកុសលធម៌ធ្នាក់ក្រោមទេអោរសាសិលទៅបានអានិសង្ខជាងទានអញ្ចឹងទៅវាលើសបន្តិចទៅហើយសមាធិវិបស្សនានេះបានអានិសង្ខច្រើនព្រោះអីជាធម៌ដែលជំរះបាបជំរះចិត្តសមាធិវិបស្សនានេះសមាធិញ៉ាំងនៅរូបាវចរៈកុសលអរូបាវចរៈកុសលឲ្យកើតឡើងវិបស្សនាញ៉ាំងនៅលោកុត្តរៈកុសលឲ្យកើតឡើងអញ្ចឹងកុសលធម៌នេះដែលបានបន់ច្រើននឹងគឺការលះនៅបាបអកុសលតាមផ្លូវកាយផងវាចាផងចិត្តផងតែជាពិសេសបាបក្នុងចិត្តនឹងតែម្ដងដូចយើងរៀនប្រមាណថ្ងៃនឹងរហូតដល់បិទវគ្គមើល
យើងយើងมันមានការសន្សំបាបទេមានតែការព្យាយាមលះបាបអកុសលសង្វរប្រធានអ្នកព្យាយាមសង្រួមគ្រប់អរិយាបថដែលដើរចូលអង្គុយមិនឲ្យកើតបាបអកុសលនេះតាមផ្លូវភ្នែកទីជាចំណណ្ដាតកាយព្យាយាមថែធួនចិត្តឃើញទេខាងបាបមិនឲ្យកើតមានទេដោយការសង្រួមឥន្ទ្រីហានៈប្រធានអ្នកព្យាយាមលះទម្លាប់មិនល្អកាយមិនល្អវាចាមិនល្អចិត្តមិនល្អព្យាយាមលះលះលះចិត្តបាបខាងក្នុងចេញទៅទៀតចិត្តដែលធ្លាប់គិតធ្លាប់រវើរវាយផ្សេងផ្សេងយើងព្យាយាមលះគេណាឃើញសន្សំតែបន់ណាលះបាបជំរះបាបភាវនាប្រធានអ្នកណោព្យាយាមចម្រើនភាវនាខំម៉ាស់ម្នាក់ម្នាក់មកប្រហែលថ្ងៃនេះណាមិនថាអង្គុយក៏ខំមិនថាដើរមិនថាឈរមិនថាដេកយើងព្យាយាមព្យាយាមភាវនាជាប់ព្យាយាមរក្សាចិត្តគ្រប់គ្រប់ខណៈហើយវាមានផ្លាត់ខ្លះដែរប៉ុន្តែយើងមិនប្រមាទយើងមិនប្រហែសថ្វេះយើងប្រឹងប្រែងអញ្ចឹងយើងព្យាយាមភាវនារឿយរឿយទៅបាបហ្នឹងវាចេះតែទ្រមចុះទៅដែរអនុរកណៈប្រធានអ្នកយើងមាននៅការរក្សាទុកដោយល្អត្រត្រង់នៅចិត្តចិត្តណាដែលជាកុសលចិត្តរក្សាទុកចិត្តណាដែលជាអកុសលចិត្តលះចោលចិត្តណាដែលរាយមាយព្យាយាមច្រានចេញចិត្តណាដែលល្អព្យាយាមរក្សាណែរក្សាឲ្យតាំងនៅគ្រប់ឥរិយាបថឃើញទេអញ្ចឹងប្រមាណថ្ងៃនេះយើងព្យាយាមអញ្ចឹងអញ្ចឹងការព្យាយាមនេះគឺជាការចម្រើននៅកុសលហើយបញ្ញាភិវឌ្ឍនោចម្រើននៅបន់ណាកុសលការសន្សំបន់សុខោបញ្ញាសោជាយោការសន្សំបន់រមែងនាំមកនៅសេចក្តីសុខអញ្ចឹងសន្សំចិត្តស្អាតរឿយរឿយទៅសេចក្តីសុខសេចក្តីស្ងប់ក៏រមែងនឹងកើតឡើងជាបច្ច័យខាងក្រោយជាផលការខំប្រឹងរបស់យើងនេះជាហេតុការអប់រំទូលមានកាយវិការចិត្តរបស់យើងនេះការខំប្រឹងនេះជាហេតុដល់តែបាននៅសេចក្តីសុខស្ងប់គឺជាផលណែយើងកំពុងតែធ្វើហេតុនៃសុខណាហេតុនៃសុខសន្តានំបណាតិសោភាតិតិបញ្ញាកុសលធម៌ដែលធ្វើឲ្យចិត្តស្អាតផលផង់នឹងហើយដែលឈ្មោះថាជាបុណ្យពិតណាណាបុណ្យពិតអញ្ចឹងយើងកំពុងតែសន្សំបុណ្យកំពុងតែលះបាបព្រោះធម្មជាតិនៃបាបធម្មជាតិក្តៅធម្មជាតិសៅម៉ងនាំឲ្យយើងទុកនាំឲ្យយើងកើតទោសនាំឲ្យយើងមិនសនុកមិនសុខស្រួលទេធម្មជាតិនៃបន់ជាធម្មជាតិនាំមកនៅភាពត្រជាក់សុខក្សេមក្សាន្តណាអញ្ចឹងយើងកំពុងតែបញ្ចូលនៅឱសថធម្មឱសថោពធទៅក្នុងសន្តានចិត្តអប់រំទូលមានដើម្បីយកទីពឹងរៀងរៀងខ្លួនគ្រូក្រាន់តែជួយណែនាំជួយបង្ហាញផ្លូវប៉ុន្តែយើងខំប្រឹងដើរទៅគគប់គ្នាណាអានឹងយើងនឹងបានសំប្រកបអញ្ចឹងប្រឹងប្រែងរក្សាវិន័យឲ្យបានសង្រួមឲ្យបានរក្សាកាយវាចាចិត្តអរិយាបទដេកដាឈរអង្គុយខំប្រឹងគៀបចិត្តធ្វើហើយធ្វើទៀតនឹងបានសម្រេចនៅពេលខាងមុខអ្វីៗយើងមានអស់ហើយនៅតែការព្យាយាម
បន្ថែមហើយរឿងធ្វើធម៌នេះដូចអាត្មានិយាយអញ្ចឹងកុំគិតម៉ោងកុំគិតពេលឲ្យសោះខំប្រឹងព្យាយាមឲ្យអស់ពីសមត្ថភាពដែលខ្លួនអាចធ្វើទៅបានមិនថាដើរចង្ក្រមកុំចាំទៅដល់ម៉ោងចង្ក្រមជុំគ្នាអត់ទេណែដើរម្នាក់ឯងចង្ក្រមម្នាក់ឯងក៏ចង្ក្រមទៅវិធីចង្ក្រមគ្រូបានបង្រៀនរួចហើយអញ្ចឹងចង្ក្រមរៀងរៀងខ្លួនទៅអាម៉ោងពេលជុំគ្នាផ្សេងម៉ោងពេលដែលចន្លោះពីរៀនយើងចង្ក្រមរៀងរៀងខ្លួនផ្សេងទៅទៀតទៅដើម្បីរក្សាចិត្តចងចិត្តយើងទូលមានចិត្តយើងបន្ថែមណាណែទូលមានចិត្តយើងបន្ថែមឈរម្នាក់ឯងដើរម្នាក់ឯងតាំងខ្លួនថាជាបុគ្គលម្នាក់ឯងណាឯកាសណังឯកស័យយ៉ាងជាបុគ្គលម្នាក់ឯងអាស្រ័យគិតថាដេកទោះបីជុំគ្នាក៏ត្រូវធ្វើខ្លួនជាបុគ្គលម្នាក់ឯងអត់ខ្វល់ពីអ្នកណាទាំងអស់គិតតែពីរសាចិត្តរៀងរៀងខ្លួនដើរក៏តាំងខ្លួនជាបុគ្គលម្នាក់ឯងអត់ខ្វល់ពីអ្នកណាទាំងអស់គិតតែពីការរសាចិត្តចងចិត្តខ្លួនឯងម្នាក់ម្នាក់ឯងណាឯកាសណังឯកស័យនឹងតាំងចិត្តអញ្ចឹងទៅយើងនឹងទំនុះនៅឧបសគ្គរបស់យើងបានអញ្ចឹងខំប្រឹងប្រែងចម្រើនហើយខ្យល់នេះចម្រើនអ្វីដែលយើងត្រូវលះចោលគឺកុំដឹងអ្វីទាំងអស់ក្រៅពីដង្ហើមចិញ្ចូលទោះបីខ្យល់ដែលយើងតាមឡើងចុះឡើងចុះនឹងខ្យល់នឹងវាវែងវាខ្លីវាល្អិតវាម៉ត់អីឲ្យវាទៅតាមសភាវៈធម្មតាមិនបាច់បខំមិនបាច់ទប់ទេហើយឃើញអីក៏ដោយកើតសភាពផ្លែកមិនក្រៃមិនបាច់យកអារម្មណ៍តែគិតទេនៅរសាចិត្តតែជាមួយដង្ហើមចេញនឹងចូលតឹកតឹកក៏ដោយតិចតិចក៏ដោយស្មើស្មើក៏ដោយតោងតែដង្ហើមខាងក្នុងកាយតែម្យ៉ាងទៅបានលះកាយខាងក្រៅចោលយូរយូរទៅការស្ងប់រងាប់ចេះតែកើតមានពេលខ្លះវាសាយបន្តិចម្ដងបន្តិចម្ដងពេលខ្លះវារបូតទៅពេលខ្លះវាសាយបន្តិចម្ដងបន្តិចម្ដងឡើយយើងមិនបាច់គិតទេរបូតទៅក៏របូតសាយបន្តិចទៅក៏សាយទៅប៉ុន្តែសំខាន់ចិត្តរបស់យើងនៅជាមួយនឹងដង្ហើមនៅក្នុងកាយជាប្រកដីណានឹងប្រគេនបយលបន្ថែមខ្លះខ្លះបន្តិចនឹងធម្មកថាខ្លះខ្លះដើម្បីប្រគេននឹងជូនអញ្ចឹងសល់ពេល1ម៉ោងទុកឱកាសស្ងប់ស្ងាត់អប់រំចិត្តណាអញ្ចឹងស្ដាប់ខ្លះស្ងប់ស្ងាត់ខ្លះហើយម៉ោង4ចូលមកចូលមុងរៀងរៀងខ្លួនចម្រើនយកតែម្ដងហើយចាំដល់ម៉ោងដាក់ចាំនមស្ការដល់ចក្រមតែម្ដងណាកុំឲ្យខាតពេលដូចខ្ញុំកណាអាត្មានិយាយអញ្ចឹងណាមិនយើងរៀនសមាធិនេះមិនត្រូវការសូត្រធម៌អីច្រើនទេអត់ទេវាខាតពេលខាតវេលាសំខាន់គឺធ្វើម៉េចលៃពេលវេលាបដិបត្តិឲ្យបានច្រើនចម្រើនឲ្យបានច្រើនអាហ្នឹងគឺជារឿងដែលយើងគប្បីធ្វើហើយយប់នេះនៅក្នុងសាលានេះតនេល្អណាស់វាអត់អីទេយើងមកជុំនៅនឹងដដែលទេអញ្ចឹងមុងក៏មានដែរកង្ហាលក្នុងនេះក៏មានដែរអញ្ចឹងយើងនៅក្នុងនឹងចម្រើនសម្រាប់ក្នុងនឹងក៏បានដែរណាអត់បញ្ហាអីទេព្រោះថានេះទាញតែទ្វារបាត់ទៅចេញចូលអីធម្មតាមិនជាអីទេពេលណាល្ងុយក៏ត្មាក់
តមេតខ្លួនទៅតាមដង្ហើមទៀតទៅដឹងខ្លួនពេលណាភ្ញាក់អង្គុយទៀតទៅកាលខ្ញុំកណាត្មារៀនពីមុនចឹងតាដាក់មុងចឹងបើមុងធំមុងទៅដងអាទៅដងធំដាក់កតេលដាក់អីទៅមិនមានអាកតេលបត់លាទៅគុយចម្រើនគុយអស់ចិត្តអស់ចង់ហើយដើរចក្រមដើរចក្រមហើយឈរឈរហើយចូលទៅអង្គុយទៀតណាអង្គុយហើយចឹងទៅដើរចក្រមទៀតណាដើររៀងទន់ខ្លួនតមេតខ្លួនណាចម្រើនអិរិយាបថដេកទៀតទៅដល់ដេកភ្ញាក់ដឹងខ្លួនពេលណាគ្រោកចម្រើនទៀតណែអាហ្នឹងកាលខ្ញុំកណាត្មារៀនពីមុនមកហ្នឹងចឹងណាហើយដល់ចឹងទៅធွာកើតដល់តែពេលកើតគ្រប់អិរិយាបថទាំង4ដូចដែលយើងធ្វើអញ្ចឹងដើរក៏កើតឈរក៏កើតអង្គុយក៏កើតដេកក៏កើតកើតគ្រប់អិរិយាបថហ្មងយើងនេះអត់តាន់ដល់កន្លែងហ្នឹងឯងព្រោះអីយើងអត់តាន់បានដូចអាត្មានិយាយចឹងថាអ្វីៗយើងមានអស់ហើយនៅតែការព្យាយាមប្រឹងប្រែងរបស់យើងបន្ថែមទៀតទេបន្ថែមការប្រឹងប្រែងអត់ធ្មត់ព្យាយាមរក្សាចិត្តហើយដល់កើតគ្រប់អិរិយាបថទាំង4ដាក់ចិត្តដាក់អារម្មណ៍ទៅកាន់កម្មដ្ឋានពេលណាកើតពេលហ្នឹងគ្រប់ទាំង4ដេកដើរឈរអង្គុយជាប់ទាំងអស់ហើយបើនិយាយពីបៃតេធរមិនមែនកើតតែពេលអង្គុយឯដើរក៏កើតឈរក៏កើតដេកក៏កើតដែរឲ្យតែបញ្ជូនចិត្តទៅកាន់អារម្មណ៍នៃខ្យល់ដង្ហើមចិញ្ចូលញ៉ាំងចិត្តចុះទៅកាន់ទ្រូងនឹងពោះតោងយកខ្យល់អត់ខ្យល់ម៉ត់ខ្យល់ស្ងប់ខ្យល់ស្មារទៅខ្យល់រសាយទៅបៃតេកាលាអញ្ចឹងបើសិនជាយើងធ្វើដូចដំណើរដែលគ្រូរៀនពីមុននឹងបានណាយើងនឹងកើតធរក៏មិនសូវជាខុសគ្នាប្រហែលដែរទោះបីនិស្ស័យផ្សេងគ្នាក៏ដោយកើតខុសពីគ្រូយ៉ាងណាអានឹងវាជានិស្ស័យឯងមានចង់ឲ្យកើតដូចគ្រូឯងប៉ុន្តែគាត់ថានេះជាបទពិសោធន៍ផ្ទាល់ពិតដែលគ្រូធ្លាប់បានអនុវត្តហើយធ្លាប់បានទូលមានហើយណាអញ្ចឹងបើយើងដាក់ចិត្តដាក់អារម្មណ៍ប្រឹងប្រែងព្យាយាមដើម្បីចង់ឲ្យការអប់រំយើងបានស្ងប់រម្ងាប់គឺការព្យាយាមទៅរៀងខ្លួនហើយកុំរំខានគ្នាធ្វើរៀងខ្លួនទៅចូលមករៀងខ្លួនដើររៀងខ្លួនអាម៉ោងជុំម៉ោងអីអានឹងយើងមិនបាច់គិតទេអាម៉ោងក្រៅពីហ្នឹងដូចឥឡូវអញ្ចឹងគេរៀនសាលារដ្ឋផ្សេងរៀនសាលាគួផ្សេងអញ្ចឹងហ្នឹងអញ្ចឹងយើងមិនបាច់ខ្វល់សំខាន់ធ្វើម៉េចឲ្យតែបានយល់ចេះដឹងបានកើតធម៌អញ្ចឹងការបដិបត្តិនេះកុំគិតពីម៉ោងពីពេលម៉ោងណាក៏ដោយពេលណាក៏ដោយនៅតូបក្តីនៅកត់ក្តីភ្ញាក់ពេលណាធ្វើពេលហ្នឹងទៅកុំចាំម៉ោងពេលដែលកំណត់រៀនម៉ោង7ព្រឹកម៉ោង10ថ្ងៃនេះវាគ្រាន់តែជាម៉ោងកាលវិភាគរៀនដើម្បីជាគោលទេម៉ោង2រសៀលទល់នឹងម៉ោង5ល្ងាចហ្នឹងក៏ជាម៉ោងគោលដែរម៉ោង6:30នាទីដល់ម៉ោង9យប់នេះក៏ជាម៉ោងគោលដែរម៉ោង4យើងទល់ម៉ោង5ភ្លឺហ្នឹងក៏គ្រាន់តែជាម៉ោងគោលសម្រាប់យើងធ្វើកិច្ចការជុំគ្នាប៉ុន្តែចន្លោះ24ម៉ោងយើងគិតមើល24ម៉ោងយើងគិតមើលឥឡូវយើងគិតថាម៉ោង7ដល់ម៉ោង10 7 8 9 10យើងគិតថា4ម៉ោងព្រឹកអូអសៀល2 3 4 5 4ម៉ោងទៀត8ម៉ោងយើងគិតថាឥឡូវនឹងក្នុងមួយយប់មួយថ្ងៃយើងជុំសម្រាប់មកធ្វើនេះម៉ោង4ពេលយើងគិតថា2 10ម៉ោងចុះហើយ24ម៉ោង
ពី10ម៉ោងយើងនៅក្នុងធម៌ចុះក្រៅពីហ្នឹងយើងប្រឡែងមិនអត់ទេអញ្ចឹងត្រូវចងចិត្តបន្ថែមក្នុងចន្លោះហ្នឹងយោគីបុគ្គលទាំងឡាយនៅក្នុងច្បាប់អ្នករៀនធម៌ណាអ្នករៀនសមាធិប្រពុតលោកឲ្យដេកច្រើនបំផុតត្រឹមតែ6ម៉ោងឯណាច្រើនបំផុតឬក៏4ម៉ោង5ម៉ោងចន្លោះប៉ុណ្ណឹងឯងណាហេចុះគេងគ្រប់ដេកតិចអញ្ចឹងតិចឈឺទៅតិចកម្លាំងរត់មិនរួចទៅថាអត់ទេឲ្យតែធ្វើធម៌មានតែស្រឡះកាយស្រួលចិត្តទៅទៀតអត់ប្របាទេអញ្ចឹងយើងគិតមើល6ម៉ោងយើងព្រះលោកថាច្រើនពេកផងអញ្ចឹងយើងព្យាយាមរក្សាចិត្តរបស់យើងសាកមើលទៅបត់ពិសោធន៍ធ្វើអនុវត្តទៅមកខ្ញុំកណាត្មាការនៅរៀនចុងកាលមកយប់វិញចុងកាលនៅអង្គុយធေါ်តម៉ោង1យប់ម៉ោង2យប់ក៏មានដែរម៉ោង3ភ្ញាក់ទៀតចុងកាលទៅតែមកសាលេម៉ោង3ដល់ម៉ោងទៀតដែរតម៉ោង5ដើរចក្រមឲ្យហើយទៅអកាំងជីគូពេលព្រឹកទៅរៀបចំទុកដាក់ម៉ោង7ចូលទៀតណាម៉ោង9ចេញរៀនកាខ្ញុំកណាត្មាម៉ោង9ពួកទៅបិណ្ឌបាតអញ្ចឹងម៉ោង9បិណ្ឌបាតចេញទៅបិណ្ឌបាតណាបិណ្ឌបាតគាត់ណាផ្លូវទៅមក3គីឡូ3គីឡូដីទៅមកផ្លូវខ្លះ4គីឡូឯណោះដើរបានបាតអញ្ចឹងម៉ោង9ចេញពីរៀនដល់ស្ពាយបាតទៅហើយបានបាតទីកិច្ចវត្តមកពីបានបាតបិញហ្នឹងដល់ម៉ោងគ្មានបានស្រងទឹកស្រងអីទេចូលទៅសាលាឆាន់ឆាន់បងពូដល់ម៉ោងពូមកពីបានបាតឆាន់ហើយលៀងបាតទុកដាក់សមាធិទៀតហ៎សមាធិក្រៅហ្នឹងមិនមែនក្នុងសាលាទេចង់និយាយថាវាក្រៅចន្លោះហ្នឹងគឺឆ្លៀតពេលបាយហើយពេលថ្ងៃឆាន់ហើយហ្នឹងមិនមែនតាន់តមេទេអង្គុយសមាធិមួយភ្នែនទៀតណែពេលបាយហើយនឹងបានសម្រាប់បន្តិចទៅដល់ម៉ោងទៀតម៉ោង2ភ្ញាក់ទៀតចូលសាលាទៀតចេញពីសាលាមកហ្នឹងដល់ម៉ោងនិយាយទៅវិលជុំអញ្ចឹងដល់ពេលហ្នឹងចិត្តរបស់យើងតែគ្រៀរហូតវាអត់មានកន្លែងចេញទេអញ្ចឹងឯងបានយើងអប់រំចិត្តរបស់យើងបានវាអត់មានកន្លែងលបូតទេលបូតក៏យើងទាញមកវិញដែរអញ្ចឹងបានថាយើងត្រូវសង្រួមកុំបដោចចិត្តឲ្យសោះក្នុងរយៈពេលដែលយើងកំពុងតែរៀននេះត្រូវព្យាយាមរក្សាចិត្តចងចិត្តរបស់យើងយើងនឹងអាចធ្វើបានណែនឹងអាចជំនះឧបសគ្គបានបើយើងនៅផ្ទះយើងនៅកន្លែងវាច្បូកច្បល់ដោយកូនដោយចៅដោយក្រុមញាតិអញ្ចឹងឥឡូវយើងផ្ដាច់អស់ហើយឥឡូវនេះប្រហែលថ្ងៃនេះយើងផ្ដាច់ចោលទាំងអស់រក្សាគ្រប់ឥរិយាបថដេកដាលចូលអង្គុយតែប៉ុណ្ណឹងគឺយើងនឹងបានហើយណែស្ងប់កាយស្ងប់ចិត្តឆ្លងផុតហើយខ្យល់ទី3ហ្នឹងអញ្ចឹងអ្វីដែលយើងត្រូវធ្វើគឺអត់ធ្មត់ណែតស៊ូព្យាយាមបន្ថែមតែប៉ុណ្ណឹងទៅគឺយើងនឹងបានហើយវិធីសាស្ត្របច្ចេកទេសយើងបានស្ដាប់គ្រូពយលនៅចហោហែមកហើយនៅតែការតាំងចិត្តថាយើងត្រូវធ្វើបែបម៉េចត្រូវស៊ូបន្តទៅទៀតពង្រឹងសតិពង្រឹងចិត្តរបស់យើងឲ្យកាន់តែរឹងមាំបន្ថែមមិនមែនចង់បានទេណាដល់យើងព្យាយាមមិនមែនហ្នឹងចង់ធ្វើឲ្យវាផុតឲ្យវាបានអត់ទេចិត្តនៅទន់សតិនៅទន់ទៅបីចង់ក៏ទៅអត់រួចដែរអញ្ចឹងតើធ្វើម៉េចគឺព្យាយាមនឹងឯងរក្សាទូលមានរឿយរឿយអាហ្នឹងបានចិត្តនឹងវាមានកម្លាំងព្រោះឥឡូវចិត្តយើងវានៅស្គមវាមិនតាន់ធាត់កម្លាំងវានៅខ្សោយអញ្ចឹងពង្រឹងសតិនឹងឲ្យវាមានទៅសតិបលៈនឹងឲ្យវាខ្លាំងឡើងមកវិញសតិយើងវានៅទន់វាមិនតាន់មាំ
អញ្ចឹងព្យាយាមក៏វាមិនទាន់ទៅជាវីរយៈបលៈអញ្ចឹងព្យាយាមឲ្យមាំទៅទៀតទៅឲ្យវាមានកម្លាំងដើម្បីបាននូវសមាធិបលៈបញ្ញាបលៈអញ្ចឹងព្យាយាមទាំងអស់គ្នាអញ្ចឹងប្រកេនបយលប៉ុណ្ណេះណាដើម្បីក្រានជាផ្លូវណាបើកនូវចិត្តឲ្យទូលាយដើម្បីទទួលយកនៅការប្រតិបត្តិនិងការបណ្ដុះនូវបញ្ញាបន្ថែមណាចឹងសល់ពេល1ម៉ោងស្ងប់ស្ងាត់រៀងខ្លួនណាចេញចូលក្តីក៏ត្រូវស្ងប់ស្ងាត់ដែរត្រូវមានសតិណាមិនមែនចេញដើរហើវឹងចុះវឹងឡើងអត់សតិទេដើរក្តីឈរក្តីគឺត្រូវចងចិត្តរបស់ខ្លួនឯងហ្មងដូចនិយាយពីថ្ងៃម្សិលមិញណាឧបនិព្វានធៈចងចិត្តគ្រប់ជំហានគ្រប់អិរិយាបថមិនមែនដើរហើសេរីដូចយើងអត់ធ្វើធរទេណាដើរក៏មិនខ្វល់អីក៏មិនខ្វល់អត់ទេដើរក៏នៅសតិក្នុងធរអង្គុយក្នុងសតិក្នុងធរក្នុងខ្យល់ដង្ហើមចេញចូលឈរក៏ក្នុងដង្ហើមចេញចូលត្រូវចងចិត្តអញ្ចឹងនឹងរក្សាចិត្តនឹងជំរាបជូនណាប៉ុណ្ណឹងនៅក្នុងកិច្ចប្រតិបត្តិនឹងយើងប្រតិបត្តិស្ងប់ស្ងាត់ទាំងអស់គ្នាទៅណាហាមរំខានគ្នាណាធ្វើម៉េចរក្សាភាពស្ងប់ស្ងាត់ទាំងអស់គ្នា